Sekday បន្តពីការតាមដាននិងព្យាករណ៍លើស្ថានភាពអាកាសធាតុរួចមកក្រសួងធនធានទឹកនិងឧតុនិយមសូមជម្រាបជូនដំណឹងដល់ក្រសួងស្ថាប័នពាក់ព័ន្ធអញ្ញាធិការដែនដីនិងសាធារណជនឲ្យបានជ្រាបថាសម្ពាធទាបសកម្មមួយដែលបានកើតឡើងនៅលើសមុទ្រប៉ាស៊ីហ្វិកកាលពីថ្ងៃទី15ខែកញ្ញាឆ្នាំ2020បានវិវត្តខ្លួនយ៉ាងឆាប់រហ័សទៅជាវិសម្ពាធទាប ហើយបានបង្កើនឥទ្ធិពលរបស់ខ្លួនជាបន្តបន្ទាប់ទៅជាព្យុះទី11ពេលដែលឆ្លងកាត់ប្រទេសហ្វីលីពីននៅវិលីម៉ោង1ព្រឹកថ្ងៃទី16ខែកញ្ញាឆ្នាំ2020នេះយោងតាមការព្យាករណ៍ព្យុះនឹងធ្វើដំណើរចូលទៅដល់ឆ្នេរដាណាងនៃប្រទេសវៀតណាមភាគកណ្តាលនៅថ្ងៃទី15ខែកញ្ញាឆ្នាំ2020ហើយបន្តដំណើរចូលតំបន់ផ្ទៃរងទឹកភ្លៀងរបស់ទន្លេមេគង្គក្នុងប្រទេសឡាវនិងថៃ ដោយឡែកនៅក្នុងខេត្តពោធិ៍សាត់ស្ថានភាពទឹកស្ទឹងពោធិ៍សាត់មានកម្ពស់ទឹកបានកើនឡើងក្នុងកម្រិតមួយដែលត្រូវប្រកាសអាសន្នដើម្បីត្រៀមលក្ខណៈការពារគ្រោះធម្មជាតិទឹកជំនន់តាមដងស្ទឹងដែលអាចកើតមានក្នុងខេត្តពោធិ៍សាត់មន្ទីរធនធានទឹកនិងឧតុនិយមខេត្តសូមជម្រាបជូនថាបន្ទាប់ពីបានធ្វើការសង្កេតតាមដានលើស្ថានភាពអាកាសធាតុរួចមកឃើញថាមានភ្លៀងធ្លាក់ពីតំបន់ជួរភ្នំក្រវាញស្ទឹងធំ នឹងស្ទឹងអារ៉ៃមានកម្រិតខ្ពស់មកលើដងស្ទឹងពោធិ៍សាត់ឥទ្ធិពលនៃស្ទឹងខាងលើនេះនឹងធ្វើឲ្យទឹកស្ទឹងពោធិ៍សាត់មានសន្ទុះកើនឡើងបន្តបន្ទាប់និងអាចបង្កឲ្យមានទឹកជំនន់នៅក្នុងខេត្តពោធិ៍សាត់យោងតាមស្ថានភាពអាកាសធាតុខាងលើមន្ទីរធនធានទឹកនិងឧតុនិយមខេត្តសូមជម្រាបជូនដំណឹងដល់អាជ្ញាធរក្រុងស្រុកឃុំសង្កាត់គ្រប់លំដាប់ថ្នាក់និងប្រជាពលរដ្ឋទូទាំងខេត្តពោធិ៍សាត់ពិសេសប្រ
ដើម្បីជៀសវាងនៅគ្រោះថ្នាក់ផ្សេងៗដែលអាចកើតមានឡើងដោយយថាហេតុនិងត្រៀមរកទីទួលសុវត្ថិភាពសម្រាប់ជនលិះប្រជាពលរដ្ឋដែលងាយរងគ្រោះប្រធានមន្ទីរធនធានទឹកនិងឧតុនិយមខេត្តហត្ថលេខាដឹងត្រាកែវវី